នាពេលបច្ចុប្បន្ននេះក្រុមហ៊ុនទ្រស័ព្ទដៃជាច្រើនបានយកចិត្តទុកដាក់ទៅលើការផលិតទ្រស័ព្ទដៃដែលមានសមត្ថភាពខ្ពស់និងមានភាពងាយស្រួលដល់អ្នកប្រើប្រាស់ទៅយ៉ាងដូចជាក្រុមហ៊ុន Apple ក្រុមហ៊ុន Google ក្រុមហ៊ុន Xiaomi ជាដើមទ្រស័ព្ទដៃ Flexi របស់ពួកគេសុទ្ធសឹងតែជាទ្រស័ព្ទដៃមានកម្លាំងម៉ាស៊ីនខ្លាំងមាន AI ដែលមានសមត្ថភាពខ្ពស់និងមានកាមេរ៉ាដែលអាចថតរូបភាពមានគុណភាពនិងមានភាពងាយស្រួលប្រើប្រាស់ថែមទៀតផងដល់ឡែកក្រុមហ៊ុន Sony ឯនេះវិញក្នុងឆ្នាំនេះគេបានបញ្ចេញទ្រស័ព្ទកំពូលរបស់ខ្លួនដែលមានកម្លាំងម៉ាស៊ីនខ្លាំងមានមុខងារកាមេរ៉ាសម្បូរបែបតែដូចជាមិនសូវងាយស្រួលសម្រាប់អ្នកប្រើប្រាស់ទូទៅនោះទេហើយទ្រស័ព្ទដៃដែលខ្ញុំចង់និយាយនោះគឺ Sony Xperia Pro i ជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel B Vintage នៅក្នុងប្រអប់យើងទទួលបានដុំសាក30វ៉ាត់ខ្សែសាក USB Type-C ទៅកាន់ Type-C 1និងទ្រស័ព្ទ Sony Xperia Pro iSony Xperia Pro i មានកម្រាស់ 8.9 មីលីម៉ែត្រមានទម្ងន់211ក្រាមវាមានការផលិត Premium មែនទែនដោយតួរបស់វាជាស៊ុមអាលុយមីញ៉ូមព័ទ្ធជុំវិញមានសន្តានហាត់ណែនល្អវាមានក្រឡាឆ្នូតដែលងាយស្រួលក្នុងការចាប់កាន់ជ្រុងខាងឆ្វេងផ្នែកខាងលើយើងឃើញរន្ធ SIM card ប្រភេទ 5G ដែលអាចដាក់ SIM card បានចំនួន2ហើយជាប្រភេទ Hybrid ដែលយើងអាចបន្ថែម Memory Micro SD card ចំនួន SIM ទី2បានហើយ support ដល់ទំហំរហូតដល់ទៅ1เทราไบต์វាមិនតម្រូវឲ្យប្រើប្រាស់មកចូលចាក់ SIM ដើម្បីធ្វើការដោះដូរនោះទេជ្រុងខាងឆ្វេងផ្នែកខាងក្រោមយើងឃើញមានរន្ធសម្រាប់ដាក់ខ្សែ strap ដែលអាចការពារពីការរបូតដៃឬជ្រុះធ្លាក់បានជ្រុងខាងស្ដាំផ្នែកខាងលើយើងឃើញមានប៊ូតុងដំឡើងនិងបន្ថយសំឡេងបន្តមកទៀតគឺជាប៊ូតុង power ដែលភ្ជាប់មកជាមួយនឹង sensor fingerprint ដែលវាមានសន្តានផតចូលក្នុងវាធ្វើការសម្គាល់បានល្អក្រនបើដោយប៊ូតុងរៀងទៅផ្នែកខាងលើរៀងលាប់ចូលក្នុងបន្តិចជា shortcut ប៊ូតុងសម្រាប់បើកមុខងារវីដេអូ record យើងក៏អាចផ្លាស់ប្ដូរវាឲ្យដំណើរការកម្មវិធីផ្សេងៗទៀតផងដែរនិងប៊ូតុងខាងក្រោមមានរាងផុសនិងស្គាល់កម្រិតប៉ះបញ្ជាពីកម្រិតដោយក្នុងមុខងារកាមេរ៉ាឬមុខងារវីដេអូយើងសង្កត់ថាបន្តិចសម្រាប់ធ្វើការ focus និងចុចកម្រិតទី2ដើម្បីធ្វើការថតនៅផ្នែកខាងក្រោមយើងឃើញមានរន្ធដំណប់ភ្ជាប់ប្រភេទ Type-C និងរន្ធស្រូវសំឡេងនៅផ្នែកខាងលើយើងឃើញមានរន្ធស្រូវសំឡេងចំនួន1ទៀតនិងរន្ធដោតកាស 3.5 មីលីម៉ែត្រដែល support external microphone ខ្នងខាងក្រោយក្រៅដោយកញ្ចក់ Corning Gorilla Classic មានសន្តានរលោងស្រអាប់មិនសូវចាប់ស្នាមរាមដៃប្រមាណនោះទេវាបានបំពាក់មកជាមួយនឹងអាក្រក់ការពារទឹកពេញលេញ IP68 ផងដែរ Xperia Pro i មានអេក្រង់ប្រភេទ OLED ទំហំ 6.5 អ៊ីនមានកម្រិត refresh rate 120Hz support HDR និង BT2020 ដែលជា standard color ចុងក្រោយនៃបន្ទះបង្ហាញក្រៅដោយកញ្ចក់ការពារ Corning Gorilla Clover 2មាន resolution 1644 x 3840 pixel មាន aspect ratio 21:9 និងមាន density អេក្រង់ 643 ppi ជាធម្មតាអេក្រង់របស់វាដំណើរការត្រឹម 1096 x 2560 pixel ប៉ុណ្ណោះហើយវាធ្វើការផ្លាស់ប្ដូរទៅ 4K នៅពេលដែលយើង play វីដេអូឬដំណើរការកម្មវិធីមួយចំនួនវាជាអេក្រង់ទូរស័ព្ទល្អបំផុតនៅក្នុងពេលបច្ចុប្បន្ននេះចំពោះការអស់បញ្ជាលើ UI គឺមានសភាពស្មូតរលូនមិនមានបញ្ហានោះទេបន្ទះបង្ហាញមួយនេះមាន image quality setting ដែលយើងអាចធ្វើការកំណត់ជម្រើសពីរគឺ creative mode វាបង្ហាញពណ៌អេក្រង់សម្រាប់ការប្រើប្រាស់ជាទម្រង់ creator ដែលវាបង្ហាញពណ៌ក្នុងកម្រិត 10 bit color ជាមួយនឹង HDR ព្រមទាំងជាមួយនឹងបច្ចេកវិទ្យា BT2020 ហើយយើងអាចបើកកម្រិតពន្លឺបានត្រឹម400 nit និង standard mode វាជួយឲ្យពន្លឺភ្លឺនិងមានសភាពច្បាស់ជាងមុនហើយវាក៏ដំណើរការ auto creator mode នៅលើកម្មវិធីមួយចំនួនផងដែរសម្រាប់ការបើកកម្រិតពន្លឺវាអាចបង្ហាញកម្រិតពន្លឺរហូតដល់ទៅ580 nit Sony Xperia Pro i ប្រើបន្ទះ chip Snapdragon 888 5G 5 nanometer ជាមួយនឹង GPU Adreno 660មានទំហំផ្ទុក512 GB និងទំហំ RAM 12 GB សម្រាប់កម្លាំងម៉ាស៊ីនប៉ុណ្ណេះនៅលើ Antutu វាទទួលបានបន្ទុក 69,259 និងនៅលើ Geekbench 5វាទទួលបានបន្ទុក 1,122 សម្រាប់ Single Core និង 3,439 សម្រាប់ Multi Core វាមានទំហំថ្ម 4,500 mAh ដែល support ការសាកល្បឿនលឿនត្រឹម 30 W តែប៉ុណ្ណោះដោយការសាកពី0ទៅ 53% វាចំណាយពេលខ្ទង់30នាទីសម្រាប់ការលេង game Mobile Legends 1ម៉ោងកន្លះវាស្រកខ្ទង់ 35% និងសម្រាប់ការលេង game Genshin Impact 1ម៉ោងវាស្រកខ្ទង់ប្រហែល 30% ទៀតថ្មរបស់វាក៏មិនស្រកលឿនខ្លាំងដែរប្រសិនបើអ្នកមិនបើក High Refresh Rate 120Hz វាដំណើរការដោយ Android 11ដែលមានសភាពសាមញ្ញដូច Pixel ដែរតែយើងឃើញមានកម្មវិធីនិងមុខងារមួយចំនួនដែល Sony បានដំឡើងមកជាមួយដូចជា Sizing ដែលយើងអាចបើក shortcut កម្មវិធីផ្សេងៗនិងសម្រាប់បើកដំណើរការកម្មវិធី2ក្នុងពេលតែមួយ Gaming Enhancer ជាមុខងារ shortcut ទៅកាន់ game ទាំងអស់ដែលបានដំឡើងនៅក្នុងទូរស័ព្ទនិងបានបំពាក់មុខងារជំនួយដល់ការលេង game មួយចំនួនផងដែរដូចជា Performance Setting និង HS Power Control
ដែលអនុញ្ញាតឲ្យយើងប្រើប្រាស់ថាមពលពីខ្សែសាកផ្ទាល់ដោយមិនឆ្លងកាត់ថ្មហើយការធ្វើបែបនេះវាជួយឲ្យទ្រស័ពមិនសូវឡើងកម្ដៅ Sony Xperia Pro i មានរន្ធបំពងសំឡេងចំនួន2ជាប្រភេទ Stereo ដែល Support Dolby Atmos និងបញ្ចេញសំឡេងបានល្អមិនថាការទស្សនាវីដេអូស្ដាប់តន្ត្រីឬលេងហ្គេមនោះទេចូលមកដល់ផ្នែកកាមេរ៉ារបស់វាវិញម្ដងអ្វីដែលលេចធ្លោជាងគេរបស់ Sony Xperia Pro i គឺកាមេរ៉ាកោរបស់វាមាន Sensor ទំហំ1 inch ដែលវាមានមុខងារជាច្រើនដូចជា Detection Autofocus OIS Variable Aperture ដែលមានទំហំ Aperture 2.1 និង 4.Sensor 1 inch នេះមានទំហំ 20 megapixel ដែលកាមេរ៉ារបស់ Xperia Pro i ប្រើប្រាស់បានត្រឹមតែ12 megapixel តែប៉ុណ្ណោះមានន័យថាវាប្រើបានត្រឹម 60% នៃទំហំ Sensor សរុបក្រៅពីកាមេរ៉ាកូននេះយើងឃើញមានកាមេរ៉ា2គ្រាប់បន្ថែមទៀតគឺ Sensor 12 megapixel ដែលមាន lens ទំហំ 16mm ជា Ultra Wide មាន Aperture 2.2 មានមុខងារ PDAF និង Sensor 12 megapixel មួយទៀតមានទំហំ lens 50 mm ជាប្រភេទ Telephoto ដែលអាចថតក្នុងកម្រិតស៊ូម 2.1 គុណនិងមាន Aperture 2.4 ហើយក៏មានមុខងារ OIS ផងដែរសម្រាប់កាមេរ៉ាផ្នែកខាងមុខគឺមានទំហំ 8 megapixel Aperture 2.0 ជា lens 24 mm វាអាចថតរូបភាពក្នុងកម្រិតដែលទទួលយកបានមួយនិងអាចថតវីដេអូក្នុងកម្រិត 1080p 30fps តែប៉ុណ្ណោះ Sony Xperia Pro i បានភ្ជាប់មកជាមួយនឹងកម្មវិធីថតរូបនិងវីដេអូរហូតដល់ទៅ3កម្មវិធីផ្សេងគ្នាដំបូងគេគឺ Photo Pro ដែលអាចថតរូបនិងវីដេអូវាមានមុខងារស្រដៀងទៅនឹងកាមេរ៉ា Sony មួយចំនួនដែលសម្រាប់ Basic Mode និង Auto Mode វាធ្វើការបានប្រហាក់ប្រហែលគ្នាដែល Basic Modeវាបង្ហាញតម្រង់ទូទៅសាមញ្ញដោយទៅនឹងកាមេរ៉ាទូរស័ព្ទដតៃទៀតដែរវាអាចឲ្យយើងផ្លាស់ទៅថតវីដេអូត្រង់កន្លែងដែលមានរូប icon វីដេអូមួយនេះបូកេជា function AI មួយដែលអាចឲ្យយើងថត portrait ចេញពី lens goal និង telephoto តែវាមិនដំណើរការលើ lens ultra wide នោះទេវាក៏មាន feature ផ្សេងទៀតដូចជា program auto shutter speed priority memory recall និង manual exposure ឬអាចហៅក្រៅថា menu modeMenu Exposure វាជា mode ចាំបាច់បំផុតសម្រាប់ធ្វើការថតរូបវាអាចឲ្យយើងកំណត់ shutter speed ISO aperture និងជម្រើស lens សម្រាប់ការថតក្រៅពីនេះវាមានមុខងារ auto focus face និង eye auto focus ដែលវាជា feature មាននៅលើកាមេរ៉ា Sony កន្លងមកមុខងារ face ឬ eye auto focus នេះអាចដំណើរការលើកម្មវិធី Photo Pro និង Video Pro សម្រាប់ការថតក្នុងកម្រិត 30 frame តែប៉ុណ្ណោះហើយរូបភាពដែលយើងទទួលបានគឺយើងអាចកំណត់ជា raw និងរូបភាពធម្មតាសម្រាប់ការថតវីដេអូXperia Pro i វាអាចឲ្យយើងថតរហូតដល់ទៅ 4K 120 frame តាមរយៈកម្មវិធីថតវីដេអូទាំងពីរគឺ Video Pro និង Cinema Pro សម្រាប់កម្មវិធី Video Pro វាអាចថតស្អាតមិនចាំបាច់ធ្វើការកែ color នោះទេពណ៌ដែលវាថតបានគឺវាស្អាតស្រាប់វារៀងស្រាលបន្តិចឬអាចនិយាយបានថាវារក្សាសាច់រូបភាពក្នុងវីដេអូមិនឲ្យភ្លឺពេកនិងមិនឲ្យងងឹតពេកសម្រាប់កម្មវិធី Cinema Pro វាអាចថតវីដេអូដោយប្រើ Flat Color Profile ឬមិនប្រើក៏បានហើយវាក៏តម្រូវឲ្យយើងបង្កើត project ទៅតាម sequence ដែលយើងចង់បានវីដេអូដែលយើងថតបានយើងអាចយកទៅធ្វើ color grade លើ footage តាមក្រោយហើយ footage ដែលយើងទទួលបានគឺខ្នាតកុន 21:9 Sony Xperia Pro i មានតម្លៃខ្ទង់ $1,499 សម្រាប់ខ្ញុំវាជាទូរស័ព្ទដៃដែលមានកាមេរ៉ាល្អវាផ្ដល់អារម្មណ៍ដូចជាយើងប្រើប្រាស់កាមេរ៉ា Sony អញ្ចឹងតែវាមានចំណុចស្ទើរច្រើនដូចជាថតវីដេអូឆាប់ឡើងកម្ដៅសាកថ្មមិនតាន់លឿនខ្លាំងនោះទេព្រមទាំងមានតម្លៃលើ flexible ចំនួននេះរហូតដល់ទៅ2ដងតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះទូរស័ព្ទដៃ Sony Xperia Pro i សូមបញ្ចេញមតិយោបល់របស់លោកអ្នកនៅក្នុង comment ខាងក្រោមហើយលោកអ្នកក៏អាចស្វែងរកទិញទូរស័ព្ទដៃ Sony Xperia Pro i និងទូរស័ព្ទដៃដទៃទៀតពីហាងលក់ទូរស័ព្ទដៃ UE Store ដែលមានទីតាំងនៅខាងជើងស្ទប់ផ្សារអង្គរចម្ងាយ100ម៉ែត្រអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបើពេញចិត្តសូមចុចប៊ូតុង Follow Subscribe Channel Bwin Thach ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់